បន្ទាប់ពីសម្រាកនៅសម្រន់ក៏ខ្វេនឹងកាទៀវរួចមកខ្ញុំចាប់ផ្ដើមបន្តនៅពណ៌មានទៀតប៉ុន្តែខាងខ្ញុំនេះសម្រាំងខាងរឿងទៅតែនិកជនក៏ចប់ក៏ខ្វេចូលដល់សាច់រឿងទៀតបាទរឿងបន្ទាប់នេះហើយលោកអ្នកបាទមើលរឿងមួយគួរឲ្យចង់សើចហើយភ្ញាក់ផ្អើល បាទយប់មិញនេះនៅវេលាម៉ោង3ទៀបភ្លឺទៅហើយបាទដូចរឿងដែលបីទៀបភ្លឺដែលយុវជនម្នាក់ដែលត្រូវបានគេដាក់ម្ដុំថ្មចំថ្ងាសហ្នឹងបាទនេះរូបភាពខាងដើមនេះលោកអ្នកបាទយុវជនម្នាក់នេះគឺជាយុវជនដែលបៃថ្នាំបាទន័យថាប្រើប្រាស់ថ្នាំញៀននឹងលើសលប់បាទដល់លើសលប់ចឹងទៅនៅវេលាម៉ោង3ទៀបភ្លឺហ្នឹងរថយន្តរបស់ក្រុមហ៊ុនរបស់លោកហាក់ម៉ៅនេះបើកក្នុងល្បឿនយឺតៗឯនេះឡើងមក ដល់ពេលឡើងទៅលើចឹងទៅស្រាប់តែប្រូឡានឹងឃើញថាអញមនុស្សណាលេងបើឡើងមកលើហើយកាន់ឈើពនុងមួយបាប៉ុណ្ណាណីនេះគឺសព្វះនេះដោយសារតែសមត្ថកិច្ចមកដល់ហើយទេមកអន្តរាគមន៍ដល់ហើយហើយមានកំភ្លើងមានអីបងឲ្យចុះព្រាមបើមិនចុះបាញ់បាទដល់មិនចុះបាញ់ដល់ពេលចឹងទៅបានចាប់ដើមខ្លាចាខ្ញុំមិនមែនចោលទេខ្ញុំមិនមែនចោលទេបងខ្ញុំមិនមែនចោលសូមសព្វះ បាទអានគេថាឲ្យលិទ្ធជង្គសព្វះតាមពិតគឺបរោះនេះយុវជននេះគឺបែកថ្នាំប្រើប្រាស់ថ្នាំជ្រុលបាទនេះដោយសារតែសមត្ថកិច្ចចាប់ដើមធ្វើធွာកដៅពីមុនដំបូងអត់ចេះទេគឺលេងពនុងនៅលើនឹងហ្មងបាទអត់ហ៊ានបាទដល់ពេលសមត្ថកិច្ចទៅដល់បាទបានចាប់ដើមសព្វជាមួយនឹងសមត្ថកិច្ចតែម្ដងហើយសូមបញ្ជាក់ពីរឿងរ៉ាវដំបូងតិចមានការភ្ញាក់ផ្អើលនេះគឺ នៅវេលាម៉ោង3ទៀបភ្លឺទៅហើយបាទនៅចំណុចផ្លូវ271កែងនិងផ្លូវ182ក្នុងសង្កាត់ទឹកល្អទី2ខណ្ឌទូកោកនៅវេលាម៉ោង3:20នាទីទៀបភ្លឺព្រឹកមិញហ្នឹងបាទសាក់សីនៅកន្លែងកើតហេតុបាននិយាយថាមុនពេលកើតហេតុហ្នឹងរថយន្តធុនធំម៉ាកយីឌុបបើកបោតាមផ្លូវ271ពីត្បូងទៅជើងខណៈមកដល់ចំណុច ផ្លូវកែងរថយន្តបន្ថយល្បឿនស្រាប់តែឃើញបរោះម្នាក់ហ្នឹងមិនដឹងជាឡើងលើរថយន្តពីស្មើណាបាទព្រូនោះអើតក្បាលមើលមួយស្រាប់តែឃើញមនុស្សនៅលើបាទដល់ឃើញមនុស្សនៅលើស្រាប់ថាលប់ក្បាលទៅវិញចូលទៅក្នុងកាប៊ីនវិញពួកខ្លាចយ៉ាងណាពួកកាន់ឈើពន្លងហ្នឹងលប់ក្បាលចូលទៅវិញ ដល់ពេលចាប់ដើមលັບចូលទៅវិញនេះក៏បើកដើរសឹមសឹមមកដល់ស្ពានអាកាសពពិលនៃអាកាសនោះស្ពានពេលលោកសងហ្នឹងក៏ឃើញពលិសនៅនោះក៏ឈប់ឡានតាមពិតនេះចង់អធិប្បាយរូបបន្តិចវាបានយុវជននេះបានប្រាប់ថាបងខ្ញុំមិនមែនជាចៅលួចចៅប្លន់អីទេខ្ញុំមានអត្តសញ្ញាណប័ណ្ណច្បាស់លាស់ប៉ុន្តែដោយសារតែមានគេដេញតាមវាយខ្ញុំបានជាខ្ញុំរត់ឡើងឡានបងឯងឃើញឡានបងឯងបើកយឺតៗ បាទតែខ្ញុំអត់មែនជាអ្នកលួចអ្នកប្លន់អីគេទេបាទគាត់ចង់បង្ហាញអញ្ចឹងខ្ញុំមានអត្តញ្ញាណបានច្បាស់លាស់ហ่าបាទអញ្ចឹងមកដល់ស្ពានពេលលោកសងហ្នឹងស្ពានអាកាសពេលលោកសងសាប់តែទីកងហ្នឹងអើតមើលខាងលើសាប់តែឃើញបរិសនេះនៅក្នុងឡានលើឡានដែរហើយលប់ក្បាលទៅវិញព្រោះនេះកាន់ឈើពន្លងហ្មងទៅហើយទៅហើយខាងសមត្ថកិច្ចថាខ្ញុំធ្វើអីគាត់ខ្ញុំធ្វើអីគាត់ព្រោះគាត់ប្រាប់ថា ខ្ញុំអត់មានជាអ្នកលួចប្លន់ទេបងខ្ញុំតែដោយសារគេដេញវាយខ្ញុំខ្ញុំរត់ឡើងឡានហ្នឹងតែម្ដងទៅបាទហើយតែដោយសារសមត្ថកិច្ចជុំផងអាមេផងហ្នឹងបានចាប់ដែរហើយនោះទៅភ័យភ្នែកសអនោះទៅកងឡានហ្នឹងហើយនឹងគ្រូចូលលេងពន្លងចាំយាពីលើបាទហើយតាមដែលសមត្ថកិច្ចយកទៅសាកសួរហ្នឹងគឺឃើញថាបរិសនេះគាត់ញៀនថ្នាំបាទគាត់ញៀនថ្នាំ ហើយខាងពលិសទឹកល្អទី1ហ្នឹងគឺគាត់ខ្លួនទៅសាកសួរហើយលើកដៃលហូថាខ្ញុំអត់ទេខ្ញុំអត់មានធ្វើអីគេទេខ្ញុំអត់មានជាអ្នកបាត់ល្មើសនៅក្នុងសង្គមមិនដែលសោះតែមកបាទហើយបរិសនេះត្រូវបានគេស្គាល់ឈ្មោះថាសុំចំរងបាទភេទប្រុសអាយុ28ឆ្នាំជាកម្មកររោងចក្រនៅដើមរកាមានស្រុកកំណើតនៅភូមិ3ឃុំព្រះពន្លាស្រុកសិរីសុភ័ណខេត្តបន្ទាយមានជ័យ បច្ចុប្បន្នមានប្រពន្ធនៅភូមិព្រៃញៀតឃុំព្រៃញៀតស្រុកកងបិសីខេត្តកំពង់ស្ពឺប៉ុន្តែទោះបីយ៉ាងណាក៏ដោយនេះលើកដៃសំពះនេះគឺនៅតែបន្តសំពះរហូតតាំងពីកន្លែងចាប់នឹងទៅបាទហើយសមត្ថកិច្ចនៅកាន់ពីខុសហើយនៅតែស្រែកព្រោះគាត់និយាយម្ដងទៅនេះម្ដងទៅនោះណាបាទតែតាមពិតគាត់អត់ទាន់បានប្រព្រឹត្តអីទៅលើតាណានៅឡើយទេគាត់គ្រាន់តែរត់ឡើងលើឡានរបស់គេដោយមិនដឹងខ្លួនឯងតែប៉ុណ្ណោះបាទ
chẳng hay là ní cả làn gì đục bỏ không phun lục hạ màu ní cứ quạt thay và mình đang chỉ làm một việc mà nó lên coi can chơi chung này sập bèo hốt bèo hốt mà cái tàu này sập bèo hốt đọt po này mà tàu à nên chỉ tàu run chẳng khả năng tàu à là nghe phong ấy bỏ tàu ơi chỉ tàu miên tàu mong hay mà tàu tàu sập bèo tại sao phải liên cái phong thư bài ca nó không po tiết đâu mà vậy bên đây bên đó đọc bây giờ bắt bắt bao chuyện về tới phải liên đang dạng mấy giờ trồng khỏi bài giờ phải liên lên tới với hai cũng đang hỏi bọn phụ mà do đâu phù hợp bên luôn có mọi miền cà phê nhập ở đâu cả lại nhờ lâu đang tới nè bạn thì đọc po bàn xem lại chứ po cụ bàn đã bỏ cho pon chum nuôi bỏ cho pon nơi job nâng spin cả nâng tay vào đó và nông tự dập bẹ nông pin bật tục nông tiền này ở lòng người bật lên tăng bật cùi dâu vậy ta bật lên tăng cùi dâu chloi xa nó phía bơ này và tham mấy cái thằng thư ca đông chạy và mới mới đạp trên đây thì mà nên à cho họ ai bên quạt xua chấm lại và to tiếp ta phù quạt đời xa tại quạt bảy năm ta hai bảy chẳng thế sạch nhiệt ở bọc quạt bờ sân địa bàn khơi rụp hiệp ở quạt nơi không tuột tuột ní ai mà xua bên lì nơi bằng cọ từ lọ thì mua bàn nơi cô spin ca spin ca nơi bên lục song bạn ta xây lại riêng bắt to từ đường như tiền cha cho từ đường mùi tiết cứ miên chân phăng phai mà nè nâng lúa co te ở bao bậc chi bờ hai từ cái khơi cái chắp bán cửa bôi ao nó có ba po chơi chùm nè chân phăng phai mà nè không chùm nào chân phăng phai bây nè từ ở bậc chi bờ chắp bán khả nạ pê đai gồm bông để thuê phật cam mà phim lúa co te lê mà phai bầm bay ơ óng phơi lê đập bầm bốn phum bầm môi phần cắt chơi chùm nè khăn đồn bình cà pê về liềm mong bay tiệp lưới ngay tim mà phai bầm bay ưu phật phim bà tam phẩm đây là bao chmua phẩm bố phết pro ở dụ farm phẩm bảy năm đại chuyện bộ lực cầm hồn online phần nơi cần lành cạn hết ban ở đăng tham môn pe cạn hết chân phong phải bên nhà cầm phong thưa phật cam áp hiệp luật quạt thuê te hở bao bờ chìa bờ hai trời kê bờ te khơi có khót luôn ban chân phong phải ban mà nẹt rì ai chân phong phải bên nhà tiết ở rốt kịch bật chân phong phải mà nẹt đại cho trao bị bật luật quạt te nô cứ bờ chìa bờ ban bờ cột anh cô ba po chơi chấm nẹt dọc từ xã phú nâng co phang phẩm nông rước mình chun từ atika than khăn đồn bên hai chân nè lâu cầm trao quạt tiếp về giúp á chập tăng pin mà sâm mình để dùng bàn xài bọn miền tây cho có tiệm nè đôi hai mà chập tiệm còn rút tờ tiền một tô vô một chén để bàn làm á lâu bộ rót miền cầm hăng khăng á thằng ngày cày xong oi bị chia bộ rót bao nhiêu rum cái này ta bờ sân chỉ chập bàn cho có tiệm hai trâu tài cắt tô hồ nấu tam ti sa thiên nặng còn lựa làng chẳng cả là hai chỉ vứt cho lắm đó mà chúng ta ơi công ấy và phụ cô lỗi xe mặt tại cây tàu ở chỗ bạp kê ăn vò tàu và bị bố thà dương cầm hân bỏ dương cao miên hai khăn hai trao bằng tay còn bờ sân chỉ dương và hai chỉ vứt cao của bọn ta là cá nó sẽ bạp nâng tàu bàn trọt và căn một đường dương vinh và dương khăn giờ khăn ấy mà đây mà chướng là nào của mình tàu quảm trôi cho môi nâng cầm trao bộ phiền đi đây và tàu đáy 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 khoan tạ đáy mà đê mà xong rung đê lưu plâu ra bà năng ở bán này rồi và cô chung đó xe mặt tại cây tàu bán này còn hồn đó và hai chỉ vứt mà tàu phật tàu ôm bậy bốn cương ấy miền miền có một tổ óm đang miền mình nghe miến này và miền đang quạt đang mũi một tổ óm và to cha rương mũi tiệt cứ tẹt tông từ năng rương cột thạ chả cho rồi dân cột lộc phim măng ba tự bọc nằm một tông một kêu rong rồi bút hôn đào tự bay nè dù vậy chân bay nè phần lọc đột đắng khả nạ đài chi mà tôi cho lòng phần nơi chùm lại phương tộc trời rồi dân cửa lọc phim món bác bọc bình tâm hẳn bật đà lại đua rồi nốt rồi này bình phần hai cửa thân nạn đi bán cả lãng thầm mong đập muối nâng phạm phẩm này tìm dụng thằng ngày tìm mà phây bàm bì ưu phía phía tam hà vị thầy ở bàm mà đi vốn cây nâng phần bây rồi đập nơi phần cách bằng kinh con tị bấy khánh chung ca mồn ประพบปรมีนปีสมัติกาจะดังท่ารถยนต์กระโหลกฟิมังปอเลืองเปะฝละเลยพนมปิ้งใบอาดับประมวลไก่ประมวยระบกรมพล
ចាររបស់ក្រុមហ៊ុន ចាទីមួយនោះគឺម៉ូតូហ្វេមរ៉ុង 25 ជិះគ្នាបីនាក់និងម៉ូតូមួយគ្រឿងទៀតជិះគ្នាពីរនាក់ហ្វ្រេមម្នាក់ប្រុសម្នាក់បានជិះប្រដិញគ្នាហ្វ្រេចហូកញ្ជ្រៀវតាមផ្លូវមកដល់ចំណុចខាងលើត្រូវរថយន្តបុកម៉ូតូមួយគ្រឿងដែលជិះគ្នាបីនាក់ដួលរនុករណៃពេញផ្លូវស្របពេលនោះនារីម្នាក់ដែលរួមដំណើរមកជាមួយឃើញជនរងគ្រោះបែកក្បាលហូរឈាមច្រើនពេកធ្វើឲ្យគាត់ភ័យតក់ស្លុតទន់ដៃទន់ជើងត្រូវបញ្ជូនតាមរថ
ស្ត្រីម្នាក់នេះក៏គាត់មកជាមួយនឹងជនរងគ្រោះប៉ុន្តែដល់ពេលឃើញជនរងគ្រោះបែកឈាមហូរអីចឹងទៅគាត់ដូចជាភ័យតក់ស្លុតហ្នឹងណារន្ធត់ពេកបាទហើយចឹងគេរុញគាត់ឲ្យទៅចូលក្នុងឡានទៅព្យាបាលអាចជំងឺរន្ធត់ហ្នឹង បាទមែនរបួសទេជំងឺរន្ធត់បាទប៉ុន្តែដល់ពេលនាងថាមិនបាច់ទៅអត់ទៅទេបាទមិនព្រមឡើងមិនទៅទេបាទគាត់មិនឡើងទៅជាមួយនឹងឡានពេទ្យហ្នឹងទេបាទគាត់ដូចជាទៅជាចង់វង្វេងវង្វាន់ទៅហើយបាទនៅពេលដែលហេតុការណ៍កើតឡើងវារន្ធត់ពេកហ្នឹងនៅពេលដែលគាត់ឃើញថាគាត់ពុំអាចជិះសុកសុកស្រាប់តែលេងឡានមកបុកហើយអ្នកបើកបរនេះដួលសន្លប់ស្ដូកស្ដឹងឈាមគាត់គិតថាអាចស្លាប់ទៅហើយបាទមិនអាចរស់ទេពួកបែកក្បាលទៅហើយ បានជាធ្វើឲ្យគាត់រន្ធត់ពេលហ្នឹងណាចា៎បាទតោះបន្តទៅរឿងចុងក្រោយរឿងមួយទៀតជនជាតិចិនសាយសបីនាក់ចាត្រូវកម្លាំងនាយនាយកដ្ឋានចារកម្មចូលបង្ក្រាបបានពាក់ព័ន្ធនឹងការចាប់ចម្រិតតាមប្រព័ន្ធអ៊ីនធឺណិតទៀតហើយបាទជនជាតិចិនណាបាទជនជាតិចិនចំនួន41នាក់បាទកាលពីម្សិលមិញហ្នឹងគឺសមត្ថកិច្ចនឹងបានចាប់ខ្លួននៅផ្ទះវិឡាមួយកន្លែង បាទសូមបញ្ជាក់ថាកាលពីម្សិលមិញនេះពេលថ្ងៃល្ងាចទៅហើយបាទកម្លាំងនាយកដ្ឋានចារកម្មដែលដឹកនាំដោយលោកខុនសំបូនាយការិយាល័យនាយកដ្ឋានចារកម្មសហការជាមួយនឹងលោកមាសច័ន្ទពិសិដ្ឋព្រះរាជអាជ្ញាអមសាលាដំបងរាជធានីភ្នំពេញបានចុះទៅឆែកឆេរនៅវិឡាមួយកន្លែងអគារលេខ21និង23អគារវិឡានឹងជាប់គ្នាពីរដែលស្ថិតនៅក្នុង បរិយសុភមង្គលផ្លូវ95ភូមិ3ក្រុម8សង្កាត់ជ្រោយចង្វាខណ្ឌសីកែវដែលប្រព្រឹត្តទៅកាលពីវេលាម៉ោង3:20នាទីល្ងាចម្សិលមិញនេះបាទដែលចាប់ខ្លួនជនជាតិចិនហ្នឹងបានចំនួន43នាក់ដែលពាក់ព័ន្ធនឹងការចម្រិតតាមប្រព័ន្ធអ៊ីនធឺណិតក្នុងនោះមានស្រីចំនួន11នាក់ហើយនិងជនជាតិខ្មែរចំនួន3នាក់ដែលគាត់ជាចុងភៅផងនៅក្នុងនោះ បាទប្រតិបត្តិការឃាត់ខ្លួនជនជាតិចិន3នាក់នេះគឺធ្វើឡើងបន្ទាប់ពីមានករណីថាមគិតកម្មសម្លាប់ទៅលើជនជាតិចិន2នាក់នៅក្នុងខណ្ឌសីកែវមិនទាន់ស្គាល់អត្តសញ្ញាណច្បាស់លាស់នៅឡើយទេអ្នកដែលស្លាប់នោះហើយក៏មិនទាន់ដឹងថាតើដោយករណីអីនៅឡើយដែរដោយគេសង្ស័យថាអាចជាករណីចម្រិតតាមប្រព័ន្ធអ៊ីនធឺណិតមិនបានលុយរួចហើយជនដែលល្មើសនេះត្រូវបានសម្លាប់ជនរងគ្រោះតែម្ដងនេះជាការសង្ស័យទេប៉ុន្តែ នៅមកទល់លំពេលនេះគឺលឺថាអ្នកដែលស្លាប់ជនជាតិចិនទាំងពីរអ្នកហ្នឹងគឺត្រូវបានតម្កល់ក្លាសេនៅវត្តស្ទឹងមានជ័យមិនទាន់មានការកំណត់ថាតើជនរងគ្រោះហ្នឹងជាជនជាតិចិនពិតប្រាកដឬក៏ជនជាតិអីផ្សេងប៉ុន្តែភាគច្រើនការសង្ស័យទេដោយសារថាគាត់ជុតរៀងស្បែកសណាហើយមុខដូចចិនណា បាទជួនកាលអាចច្រឡំទៅកូរ៉េដែរបាទអញ្ចឹងទេសមត្ថកិច្ចពិបាកក្នុងការធ្វើកសលវិច័យនឹងអត្តសញ្ញាណនេះណាព្រោះពួកគាត់អត់មានអត្តសញ្ញាណអីនៅជាប់នឹងខ្លួនតោះតែសោះ បាទអញ្ចឹងហើយបានជាព្រឹត្តិការណ៍កាលពីម្សិលមិញហ្នឹងគឺសមត្ថកិច្ចបានសម្រុកទៅឆែកឆេរទៅលើវិឡាអគារលេខ24 25ហ្នឹងបាទដើម្បីឆែកឆេរមើលថាតើមានពាក់ព័ន្ធអីខ្លះហើយជនជាតិអីខ្លះនៅក្នុងហ្នឹង
ពេលនោះសមត្ថកិច្ចបានឆ្មក់ចូលទៅឃើញជនជាតិចិនរហូតដល់ 43នាក់ឯណោះអញ្ចឹងព្រឹត្តិការណ៍ដែលម្សិលមិញនេះគឺត្រូវបានរឹបអូសបានដូចមានដូចជាទូរស័ព្ទនៅលើតុជាច្រើនគ្រឿង computer laptop ប្រព័ន្ធឧបករណ៍តតាមប្រព័ន្ធអ៊ីនធឺណិតជាច្រើនមួយចំនួនទៀតដែលត្រូវបានគេយកទៅធ្វើជាអាជីវកម្មចម្រិតនៅក្នុងវិឡាដ៏ស្ងាត់ស្ងៀមមួយនេះបាទក្នុងនោះជនជាតិចិនទាំង 43នាក់នេះគេកំពុងតែសិក្សាមើលថាតើមួយណាជាមេខ្លោងពិតប្រាកដហើយគេមករកស៊ីរបរនេះនៅកម្ពុជាប្រមាណឆ្នាំមកហើយបាទហើយគូបញ្ជាក់បងដែលថាជនជាតិចិនដែលតែងតែចាប់ចម្រិតតាមប្រព័ន្ធអ៊ីនធឺណិតនេះមិនបានធ្វើប្រន្តបត្តិការនៅក្នុងប្រទេសកម្ពុជាទេបាទន័យថាគេមិនបានចាប់ អ្នកដែលរងគ្រោះម្ចាស់លុយនឹងនៅក្នុងប្រទេសកម្ពុជាទេប៉ុន្តែឲ្យអ្នករងគ្រោះនឹងគឺនៅក្នុងប្រទេសចិនឯណោះ បាទបាននេះថាគឺជនរងគ្រោះបាននេះថាគេមករស់ស៊ីនៅស្រុកខ្មែរអញ្ចឹងទៅហើយក្រុមដែលគេហៅថាក្រុមម៉ាហ្វ្យានេះគឺគេមកចាំចាប់ជនរងគ្រោះនេះជាថ្នូរនឹងបងប្អូននៅឯស្រុកចិនដល់ដើម្បីឲ្យវេលុយតាមកងមកដើម្បីឲ្យខាងជនល្មើសនេះបាទអញ្ចឹងទេសម្រាប់ជនដែល ជនជាតិមិនច្បាស់លាស់មិនសមមិញដែលត្រូវបានសម្លាប់តម្លាក់តលេនោះគឺនៅតែមិនទាន់ច្បាស់ថាតើជាជនអីជនជាតិអីពិតប្រាកដហើយស្លាប់ដោយសារឃាតកម្មរឿងអីហើយគេគាត់ថាសង្ស័យថាអាចជាការចម្រិតតាមប្រព័ន្ធអ៊ីនធឺណិតមិនបានសម្រេចតាមវេលុយតាមតម្លាក់តាមការកំណត់នោះអញ្ចឹងឃាតករនេះសម្លាប់ចោលតែម្ដង បាទនេះជាការសង្ស័យទេបាទអរគុណណាស់លោកអ្នកឥឡូវនេះដោយសារតែពេលវេលារបស់យើងដល់ម៉ោងសម្រាប់ទៅហើយសូមពេលសម្រាប់បន្តិចសិនហើយតិចទៀតនឹងយើងជួបគ្នាបន្តទៀតបាទ